បាទសូមជំរាបសួរបងប្អូនអរគ្នាសូមស្វាគមន៍ចំពោះការតាមដានទស្សនាការបង្រៀនមេរៀន Excel មេរៀននៅថ្ងៃនេះខ្ញុំនឹងបង្ហាញដល់អ្នកគ្នាឲ្យចេះប្រើប្រាស់រូបមន្តរាប់ទិន្នន័យប្រចាំខែនីមួយៗដូច្នេះដើម្បីឲ្យកាន់តែច្បាស់សូមតាមដានទស្សនានៅក្នុងកម្មវិធី Excel តែម្ដងបាទនេះគឺជាតារាងនៃការលក់កុំព្យូទ័រប្រចាំខែនីមួយៗដូច្នេះយើងចង់ដឹងថានៅក្នុងខែនីមួយៗយើងបានលក់ចេញកុំព្យូទ័រចំនួនប្រមាណដងតោះឥឡូវយើងទៅគណនាទាំងអស់គ្នាអញ្ចឹងជាដំបូងនៅក្នុង cell នេះខ្ញុំទៅសេពាក្យថា man ហើយ cell នេះខ្ញុំសរសេរពាក្យថា count ខ្ញុំ format វាដូចគ្នាចុះបើឲ្យខ្ញុំតាំងខែនេះជាខែ January ខែ February ខែ March ហើយនិងខែ April ចឹងយើងចង់ដឹងថាតើនៅក្នុងខែ Jan លក់ចេញបានប្រមាណដងខែ Feb លក់ចេញបានប្រមាណដងខែ March បានប្រមាណដងនិងខែ April បានចំនួនប្រមាណដងបាទជាធម្មតាដើម្បីអាចរាប់ទិន្នន័យប្រចាំខែនីមួយៗយើងត្រូវចាប់ផ្ដើមដោយថ្ងៃដើមខែរហូតដល់ថ្ងៃចុងខែអញ្ចឹង start date ខ្ញុំឧទាហរណ៍ថានៅក្នុងខែ1ថ្ងៃទី1ឆ្នាំ2019អញ្ចឹងនេះគឺជាការបច្ឆាចាប់ផ្ដើមហើយយើងត្រូវរកថ្ងៃចុងខែអញ្ចឹងថ្ងៃចុងខែគឺ end date ថ្ងៃចុងខែនៅក្នុងខែ1ប្រកាសជាថ្ងៃ31ខែ1ប៉ុន្តែដើម្បីងាយស្រួលក្នុងការគណនារូបមន្តយើងប្រើរូបមន្តមួយគឺរូបមន្ត EOMan រូបមន្ត EOMan នេះគឺប្រើសម្រាប់ធ្វើការគណនារកថ្ងៃចុងខែនីមួយៗនៅពេលដែលយើងវាយរូបមន្ត EOMan ហើយបើករោងកញ្ចក់យើងនឹងឃើញ argument នៅបង្ហាញនៅខាងក្រោមនេះ argument នៅខាងក្រោមនេះគឺបង្ហាញពាក្យថា start date អញ្ចឹងយើង select ទៅលើ start date នេះមកបន្តមកទៀតខ្ញុំចុច comma មួយ argument នឹងបានទៅដល់ចំណុចមួយគឺ man ប្រសិនបើយើងវាយលេខ1មានន័យថាយើងបន្ថែម1ខែយើងវាយលេខ2យើងបន្ថែម2ខែប៉ុន្តែបើសិនយើងរកក្នុងខែបច្ចុប្បន្នយើងត្រូវវាយលេខ0បន្តមកយើងត្រូវបិទរោងកញ្ចក់រួច enter បាទដោយសារតែ format ខុសគ្នាអញ្ចឹងខ្ញុំ format វាដូចខាងលើចុះអញ្ចឹងយើងបានចម្លើយមួយគឺនៅថ្ងៃទី31ខែ1ចុះប្រសិនបើខ្ញុំដូរកាលបរិច្ឆេទខែ2ថ្ងៃទី1ឆ្នាំ2019អញ្ចឹងយើងប្រកាសជាឃើញថ្ងៃចុងខែគឺនៅថ្ងៃទី28ខែ2ហ្នឹងឯងបាទឥឡូវនេះយើងមានរូបមន្តមួយសម្រាប់ធ្វើការរកថ្ងៃចុងខែបានហើយបាទប៉ុន្តែនៅក្នុងលំហាត់មួយនេះយើងមានកលឹះចាប់ផ្ដើមបន្តិចប្រសិនបើយើងចាប់ផ្ដើមខែដល់យើងវាយបញ្ចូលបែបនេះយើងរៀនពិបាកគណនាដូច្នេះខ្ញុំមានវិធីសាស្ត្រមួយនៅក្នុង cell នេះគឺខ្ញុំត្រូវបញ្ចូលថ្ងៃដើមខែនៃខែនីមួយៗខ្ញុំត្រូវបញ្ចូលថ្ងៃ1ខែ1ឆ្នាំ2019ខ្ញុំបញ្ចូលបែបនេះខែ2ថ្ងៃ1 2019ខែ3ថ្ងៃ1ឆ្នាំ2019ខែ4ថ្ងៃ1ឆ្នាំ2019បាទនៅក្នុង range នេះគឺយើងត្រូវបញ្ចូលការបច្ឆេទចាប់ផ្ដើមទៅតាមខែនីមួយៗហើយយើងចង់ទុកអញ្ចឹងក៏បានដែរប៉ុន្តែដើម្បីឲ្យងាយស្រួលមើលយើងត្រូវ change format វាឲ្យទុកតែខែបានហើយអញ្ចឹងដើម្បី change format ទុកតែខែយើងត្រូវ mouse ស្ដាំលើ range មួយនេះបន្ទាប់មកយកពាក្យថា format cell ហើយបន្តមកទៀតយើងចុចលើពាក្យថា custom រួចនៅក្នុងចំណុច tab នេះយើងវាយបញ្ចូលអក្សរ M 3ដងវាប្រកាសជាចេញខែនេះជា sample នៅកន្លែងនេះគឺចេញតែខែ Jan ទេបន្ទាប់មកខ្ញុំចុច OK អញ្ចឹងខ្ញុំតម្រុំមានឲ្យនៅខាងឆ្វេងចុះបន្តមកទៀតខ្ញុំដាក់តារាងវាអញ្ចឹងប្រសិនបើយើងមើលមួយផ្លែតគឺកន្លែងនេះយើងឃើញតែខែទេប៉ុន្តែធាតុពិតនៅក្នុង cell នីមួយៗនេះគឺជាការបច្ឆេទចាប់ផ្ដើមនៃខែនីមួយៗឥឡូវយើងទៅគណនាទាំងអស់គ្នាបាទដូច្នេះដើម្បីអាចរាប់ទិន្នន័យប្រចាំខែនីមួយៗបានគឺខ្ញុំប្រើរូបមន្ត Countifs -s ស្មើ Countifs -s អ្នកនរគ្នាចូលមកមើល argument នៅខាងក្រោមនេះវាបង្ហាញអក្សរដិតពណ៌ខ្មៅគឺពាក្យថា criteria range criteria range នេះមានន័យថាគឺជា range ដែលយើងចង់រាប់ដូច្នេះ range ដែលយើងចង់រាប់គឺស្ថិតនៅលើ column B ខ្ញុំ select នៅលើ column B អញ្ចឹងតែម្ដងបន្ទាប់មកខ្ញុំចុច comma 1 criteria ទី1នេះមានន័យថាលក្ខខណ្ឌទី1ដែលយើងចង់រាប់
ដោយអ្វីដែលខ្ញុំបានបញ្ជាក់អំបញ្ញមិញដើម្បីអាចរាប់ទិន្នន័យប្រចាំខែនីមួយៗគឺត្រូវចាប់ផ្ដើមដោយថ្ងៃដើមខែនិងចុងខែដូច្នេះcriteria ទី1នេះខ្ញុំចាត់ទុកថាជាថ្ងៃដើមខែចុះអញ្ចឹងខ្ញុំត្រូវភ្ជាប់ជាមួយនឹងសញ្ញាធំជាងឬស្មើខ្ញុំបើក double quote មួយខ្ញុំវាយពាក្យថាធំជាងស្មើខ្ញុំបិទវិញបន្ទាប់មកខ្ញុំភ្ជាប់ដោយសញ្ញានឹងហើយការបច្ឆាត់ចាប់ផ្ដើមគឺស្ថិតនៅក្នុង cell មួយនេះបាទនេះគឺជា criteria ទី1បន្ទាប់មកខ្ញុំ comma មួយ criteria rank ទី2មានន័យថា rank ដែលយើងចង់រាប់ដូចគ្នាចុះខ្ញុំ select ទៅលើ column B ដដែលបន្ទាប់មកទៀតខ្ញុំចុច comma មួយយើងចូលដល់លក្ខខណ្ឌទី2លក្ខខណ្ឌទី2គឺការបច្ឆាត់ចុងខែអញ្ចឹងការបច្ឆាត់ចុងខែក៏ខ្ញុំត្រូវភ្ជាប់ជាមួយនឹងសញ្ញាដែរគឺខ្ញុំបើក double quote មួយតូចជាងស្មើបិទ double quote វិញនិងការបច្ឆាត់ចុងខែគឺខ្ញុំប្រើរូបមន្តអំបញ្ញវិញបាទគឺភ្ជាប់ជាមួយនឹងរូបមន្ត EOMAN ហើយ argument នៅក្នុងរូបមន្ត EOMAN នេះគឺវាបង្ហាញពាក្យថា start date ដូច្នេះយើង select ទៅលើ start date តែម្ដងបន្តមកទៀតដោយសារតែយើងចង់រកនៅក្នុងខែបច្ចុប្បន្នយើងវាយលេខ0ខ្ញុំបិទរង្វង់កញ្ចក់2ដងរួចចុច enter លទ្ធផលដែលយើងទទួលបាននោះគឺ7ដងចុចអូសវាចូលមកក្រោមបែបនេះយើងនឹងបានលទ្ធផលនៅក្នុងខែជាបន្តមកទៀតខ្ញុំដាក់តម្រឹមវានៅខាងកណ្ដាលចុះដូច្នេះការរាប់ទិន្នន័យប្រចាំខែនីមួយៗអំបញ្ញមិញគឺខ្ញុំបានប្រើប្រាស់រូបមន្តអ្វីតើអ្នកនរគ្នាចាំដែរទេដើម្បីចង់ដឹងថាតើខ្ញុំប្រើរូបមន្តអ្វីគឺខ្ញុំមានរូបមន្តមួយស្មើ formula text នេះហើយខ្ញុំ select ទៅលើ cell ដែលខ្ញុំបានប្រើប្រាស់រូបមន្តអំបញ្ញមិញបិទរង្វង់កញ្ចក់រួចចុច enter បាទនេះគឺជារូបមន្តដែលខ្ញុំប្រើអំបញ្ញមិញហើយខ្ញុំចុចអូសចូលក្រោមមកបាទវីដេអូនៅថ្ងៃនេះខ្ញុំសូមបញ្ចប់ត្រឹមនេះសិនសូមចុច subscribe នៅលើ channel របស់ខ្ញុំបាទបន្ទាប់មកចុចលើរូបកណ្ដឹងរួចចុចលើពី all ដើម្បីទទួលបានវីដេអូជាបន្តមកទៀតបាទប្រសិនបើអ្នកទាំងអស់គ្នាមានចម្ងល់អ្នកទាំងអស់គ្នាអាច comment សាកសួរបន្ថែមទៀតបានបាទសូមអរគុណ